ហើយយើងមកកាន់វីដេអូមួយទៀតតាក់ទងជាមួយនឹង HTML CSS របស់យើងដដែលតាក់ទងជាមួយនឹង menu ហើយយើងនឹងដាក់ background ទៅលើ menu ហ្នឹងអូខេអញ្ចឹងចាប់ផ្ដើមទាំងអស់គ្នាអញ្ចឹងខ្ញុំមាន background នេះមួយអញ្ចឹងនេះគឺជារូបភាពដែលខ្ញុំនឹងយកទៅធ្វើជា background អញ្ចឹងខ្ញុំបង្កើត folder ថ្មីមួយខ្ញុំដាក់ឈ្មោះថា menu ហើយខ្ញុំរូបភាពយកទៅដាក់ក្នុងហ្នឹងអូខេហើយខ្ញុំបង្កើត folder មួយដើម្បីstore image ហ្នឹងខ្ញុំ rename ដាក់ថា image អូខេអញ្ចឹងខ្ញុំ open folder ទាំងមូលនឹងជាមួយនឹង VS Code អញ្ចឹងខ្ញុំបង្កើត file index.html ហើយខ្ញុំក៏បង្កើត folder មួយគឺ CS តែក្នុងនោះខ្ញុំដាក់ main.cs ខ្ញុំ generate ជាមួយនឹង HTML structure អញ្ចឹងខ្ញុំដាក់ថា menu ខ្ញុំ link style អូខេនៅក្នុងនេះគឺយើងខ្ញុំទៅសេ menu មកប្រភេទទៀតអញ្ចឹងខ្ញុំប្រើ tick now ឬមួយក៏យើងខ្ញុំចង់បាន div មួយដើម្បីទៅ content menu ហ្នឹងហើយខ្ញុំចង់បាន div មួយទៀតដើម្បី cover ទៅលើ menu ហ្នឹងអញ្ចឹងខ្ញុំដាក់ថា cover menu យើង send now ក៏បានតែឥឡូវនេះខ្ញុំ set តែ URL បានទេអូខេអញ្ចឹងខ្ញុំដាក់ home បាលមី service and contact អូខេអញ្ចឹងឥឡូវយើង run ជាមួយ live server អូខេអញ្ចឹងយើងបានmenu ប៉ុណ្ណឹងអញ្ចឹងយើងនឹងធ្វើសរសេរ style CS អញ្ចឹងខ្ញុំឲ្យ body margin 0 padding 0 font family sans serif អូខេខ្ញុំហៅ URL មកបំបត្តិ list style ហ្នឹងឬក៏ឲ្យតែ list style ថៃហ្នឹងនេះបំបត្តិបន្ទាត់បំបត្តិ dot ខ្មៅពីក្រោមហ្នឹងហើយយើងនិយាយទាក់ទងជាមួយនឹងឲ្យវារត់ត្រង់អញ្ចឹងយើងប្រើ display flex ហើយនឹងបំបត្តិ margin វាចេញបន្តិចខ្ញុំឲ្យ padding 20ហើយខ្ញុំអាច convert អក្សរវាទៅអក្សរធំ uppercase ពេលនេះអូខេហើយខ្ញុំបំបត្តិបន្ទាត់ពីក្រោមគឺ A decoration ហ្នឹងអូខេអញ្ចឹងឥឡូវយើងបំបាន menu រៀងប៉ុណ្ណឹងហើយអញ្ចឹងខ្ញុំចង់ដាក់ background ពីក្រោមអញ្ចឹងយើងមាន container menu អូខេអញ្ចឹងខ្ញុំហៅ background មកគឺ background image របស់យើង URL វាចេញពី folder CS ចូល folder image ហើយឈ្មោះ image របស់យើងអូខេយើងឃើញពណ៌របស់ background យើងផ្នែកប៉ុន្តែគ្រាន់តែវាទូចអញ្ចឹងយើងដាក់ high វាបន្តិចទៅខ្ញុំដាក់ high វា60 VH អូខេខ្ញុំដាក់ high ប៉ុណ្ណឹងហើយ color វាខ្ញុំយកពណ៌សអូខេ
យើងឃើញរូបភាពរបស់យើងមានរូប commenter រូបអីដែរប៉ុន្តែយើងអត់ឃើញអញ្ចឹងយើងទៅលេងទៅជាមួយនឹង position អញ្ចឹងខ្ញុំដាក់ background BGSC background style color អូខេឃើញមាននេះមិនតិចហើយយើងនិយាយពី position BGP background position អញ្ចឹងខ្ញុំឲ្យ position វា center អូខេ position center យើងបានប៉ុណ្ណេះ center ទាំងឆ្វេងទាំងស្ដាំទាំងលើទាំងក្រោមខ្ញុំឲ្យ x center and y 35% ខ្ញុំយក sorry 15% អូខេខ្ញុំយកប៉ុណ្ណឹងចុះអូខេប៉ុន្តែដោយសារតែ menu របស់យើងហ្នឹងវាមើលទៅវារូបភាពវារាងច្បាស់ពេកខ្ញុំតម្លាក់យើងមាន background dot cover menu ដើម្បីខ្ញុំដាក់ background ពណ៌ខ្មៅវា RGBA 0.5 ណាឲ្យវារៀងព្រើបន្តិចអូខេអញ្ចឹងយើងឲ្យ height វាស្មើគ្នានឹងខាងលើ height មកយើងឲ្យ60អញ្ចឹង60 VH អូខេអញ្ចឹងឃើញ menu របស់យើងរៀងស្ទុំបន្តិចហ្នឹងអញ្ចឹងខ្ញុំបន្ថែមវាឲ្យរៀងស្ដើងជាងនឹងតិច8អូក្រាស់ពេកហើយ 0.2 អូខេប៉ុណ្ណឹងចុះអូខេអញ្ចឹង menu នេះវាស្អីយើងចង់ឲ្យវា highlight មាន hover បន្តិចថ្ងៃនេះខ្ញុំតម្លាក់វាដល់ត្រឹម65ប្រហែលជាអូខេ65អញ្ចឹងខ្ញុំដាក់ mouse hover លើវាខ្ញុំចង់ឲ្យវាបន្ទាត់ពីក្រោមធម្មតាអូខេអញ្ចឹង UL LI A របស់យើងពេល hover integration underline អូខេនេះគឺជាវីដេអូ menu ទី2ដែលយើងធ្វើដាក់ជាមួយនឹង image អូខេសូមអរគុណសូមបញ្ចប់វីដេអូសង្ឃឹមថាអ្នកនរគ្នាអាច follow បាន